បាទនេះបងប្អូន កម្មរីឆ្លាមដែលយើងស្ងោរហ្នឹង ឥឡូវយើងធ្វើការស្ងោរថ្នាំហើយបងប្អូន យើងរៀបចំចាប់គ្រឿងអីហើយអស់បងប្អូន យើងប៉ូលីសហើយដែរអញ្ចឹងណាបងប្អូន ក្រោយប៉ូលីសហើយគឺភ្លឺស្អាតហើយបងប្អូន ហើយគឺសាច់ថ្នាំគឺស្មើសាច់គ្នាហ្មងបងប្អូន។ អញ្ចឹងបងប្អូនដែលមានបំណងចង់បាញ់ថ្នាំអី អាចតាក់ទងខ្ញុំបានបងប្អូន ទីតាំងក្រុងស្វាយរៀង ធានាទឹកថ្នាំល្អឲ្យបងប្អូន ធានារយៈពេល1ឆ្នាំលើទឹកថ្នាំបងប្អូន។ អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូន អរគុណច្រើន។